ខ្ញុំធ្លាប់ជាមនុស្សម្នាក់ដែលព្យាយាមតម្រូវចិត្តអ្នកដទៃដែលគេហៅថា people pleaser ជាមនុស្សដែលព្យាយាមយល់ពីគេព្យាយាមធ្វើល្អដាក់គេទោះជាពេលខ្លះពិបាកខ្លួនឯងពេលខ្លះឈឺចាប់ខ្លួនឯងក៏ទ្រាំអត់និយាយអត់ stand up អត់ speak up សម្រាប់ខ្លួនឯងដែរដោយសារខ្លាចគេទៅតល់ខ្លាចគេអារម្មណ៍មិនល្អខ្លាចប៉ះពាល់ដល់ទំនាក់ទំនងនឹងខ្លាចគេលែងចូលចិត្តហើយខ្ញុំក៏មិនមែនជាមនុស្សដែលប៉ាកែឬក៏ចូលចិត្តតវ៉ាទៅជែកវែកញែកជាមួយគេដែរអញ្ចឹងហើយបានជាពេលខ្លះយើងពិបាកយើងមិនក៏យើងចេះតែលាក់ទុកតែម្នាក់ឯងធ្វើម៉េចឲ្យតែ make peace ឬក៏ត្រូវជាមួយគេគ្រប់គ្នាទៅបានហើយរហូតដល់ថ្ងៃមួយបាទខ្ញុំដឹងថាអ្វីដែលខ្ញុំខំប្រឹងលាក់ទុកការឈឺចាប់ខ្លួនឯងការពិបាកខ្លួនឯងអត់ហ៊ានលើកឡើងអត់ហ៊ាននិយាយមួយគេដើម្បីឲ្យគេសប្បាយចិត្តដើម្បីឲ្យគេចូលចិត្តយើងហ្នឹងណាវាអត់មានបានផលទេវាមានតែធ្វើឲ្យគេហ្នឹងមើលស្រាលយើងវិញឯងអាដែលយើងចេះតែ okay មួយគេព្រមធ្វើតាមគេគ្រប់យ៉ាងអត់មាន boundary អត់មានព្រំដែនសម្រាប់ខ្លួនឯងណាវាអត់មានបានប្រយោជន៍អីទេគេអត់មានមើលឃើញថាយើងជាមនុស្សល្អទេគេមានតែគិតថាយើងនឹងជាមនុស្សអត់ប្រយោជន៍អត់បានការអត់មានសមត្ថភាពអត់មានទំនុកចិត្តលើខ្លួនឯងខ្ញុំក៏ឈប់ចាប់ពីថ្ងៃហ្នឹងមកខ្ញុំព្យាយាមបញ្ឈប់ខ្លួនឯងឲ្យធ្វើជាមនុស្សដែលព្យាយាមផ្គប់ចិត្តគេទៀតខ្ញុំព្យាយាមធ្វើជាខ្លួនឯងខ្ញុំគិតមិនខ្ញុំនិយាយអញ្ចឹងខ្ញុំមានព្រំដែនសម្រាប់ខ្លួនឯងបើសិនជាខ្ញុំមានអារម្មណ៍ថាខ្ញុំឈឺចាប់ឬក៏ខ្ញុំអត់ទទួលបានទេគឺខ្ញុំនឹងប្រាប់ថាខ្ញុំអត់ចូលចិត្តខ្ញុំអត់យល់ស្របទេខ្ញុំឈប់ stay silent ខ្ញុំឈប់នៅស្ងៀមហើយដូចការខ្ញុំផុសវីដេអូដែលខ្ញុំនិយាយពាក់ព័ន្ធនឹងគំនិតរបស់ខ្ញុំដែលខ្ញុំអត់យល់ស្របជាមួយនឹងលោកពូម្នាក់ហ្នឹងណាមានគេ comment ថាបើយើងអត់យល់ស្របយើងប្រាប់គាត់ទៅឬក៏យើងនៅស្ងៀមទៅឬក៏យើងអូសចោលទៅហេតុអីចាំបាច់ទៅវែងឆ្ងាយធ្វើអីខ្ញុំក៏តបទៅគាត់វិញថាបើសិនជាយើងអត់និយាយតើមានអ្នកណានិយាយហើយយើងគ្រាន់តែបង្ហាញពីគំនិតរបស់យើងដែលយើងអត់យល់ស្របតើវាខុសត្រង់ណាខ្ញុំអត់និយាយអត់មានអ្នកណានិយាយអញ្ចឹងចុះអ្នកដែលមានអារម្មណ៍ថាអយុត្តិធម៌ដែលត្រូវបានចាច់ដែលត្រូវបានវាយតម្លៃដោយសារពាក្យសម្ដីមួយម៉ាត់ហ្នឹងតើនឹងមានអ្នកណាឈរខាងពួកគាត់ហើយអាហ្នឹងក៏ជាមូលហេតុដែលខ្ញុំចាប់ផ្ដើមមានវត្តមាននៅលើអ៊ីនធឺណិតនៅលើ social media បែបនេះដែរគឺដើម្បីចាប់ផ្ដើមងើបឈរដើម្បីខ្លួនឯងក៏ដូចជាងើបឈរដើម្បីអ្នកដទៃទៀតដែលគាត់កំពុងតែខ្លាចអត់ទាន់មានភាពក្លាហានគ្រប់គ្រាន់នៅក្នុងការនិយាយឬក៏តវ៉ាដើម្បីទទួលបានសិទ្ធិឬក៏ទទួលបានអ្វីដែលគាត់គួរតែទទួលបានខ្ញុំចង់ប្រាប់អ្នកទាំងអស់គ្នាថាការដែលយើងគិតពីគេយល់ពីគេហ្នឹងគឺជាការល្អហើយប៉ុន្តែកុំឲ្យដល់ថ្នាក់ថាត្រូវលះបង់ខ្លួនឯងត្រូវបោះបង់ខ្លួនឯងចោលដើម្បីតែគេពេកពួកអីយើងណាក៏ជាមនុស្សដែរយើងក៏ស័ក្តិសមនឹងទទួលបានអ្វីដែលល្អល្អសម្រាប់ជីវិតខ្លួនឯងដែរមនុស្សយើងរស់មើលបានតែម្ដងទេអត់មានអ្នកណាមានជីវិតពីរទេអញ្ចឹងធ្វើអីដើម្បីខ្លួនឯងខ្លះកុំធ្វើតែដើម្បីគេខ្លាំងពេក។